នៅនេះមួយថ្ងៃហើយយើងនិយាយរឿងបាក់ទឹកចិត្តហ្នឹងហើយមានការស្លាប់ច្រើននៅប្រទេសសង្ហបុរីបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវនេះខ្ញុំឆ្លៀតឱកាសលើករឿងព័ត៌មានពែពួនជាមួយនឹងអ្នកនាងកូកូលីដែលបានទទួលមរណភាពក្នុងវ័យ48ឆ្នាំ ដោយសារតែជំងឺបាក់ទឹកចិត្តបាទរឿងនេះគឺកើតឡើងនៅទីក្រុងហុងកុងបងប្អូនម្ចាស់ការរបស់អ្នកនាងកូកូលីបាទបាននិយាយថាកូកូលីដែលជាតារាចម្រៀងនិងជាអ្នកនិពន្ធបទចម្រៀងតែមានដើមកំណត់ចិនហុងកុងទទួលមរណភាពហើយនៅយុបថ្ងៃពុធនេះក្នុងអាយុ48ឆ្នាំបន្តពីនាងប៉ុនប៉ងធ្វើការបញ្ចប់ជីវិតកាលពីថ្ងៃអាទិត្យសប្តាហ៍មុន ដារាស្រីដ៏ប្របីរូបនេះក៏បានទទួលរងនូវជំងឺបាក់ទឹកចិត្តឬក៏ធ្លាក់ទឹកចិត្តបាទយើងភាសាបច្ចេកទេសយើងហៅថាជំងឺ depression បាទអស់រយៈពេលជាច្រើនឆ្នាំមកហើយដោយឈ្មោះកូលូលីឬក៏ហៅណាន់ស៊ីលីបានបងខុសសារនៅលើបណ្ដាញសង្គម Facebook និង Instagram ថាស្ថានភាពរបស់ប្អូនស្រីលីបាទនាងកាន់តែយ៉ាប់យ៉ឺនក្នុងរយៈពេលចុងក្រោយនេះ ហើយនៅក្នុងនោះផងដែរទូបីជាយ៉ាងណានាងក៏បានស្វែងរកចំណួយពីវិជ្ជាបណ្ឌិតជំនាញបាទនឹងខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីប្រយោជន៍ប្រជាឆັງនឹងជំងឺបាទធ្លាក់ទឹកចិត្តនេះក៏ដោយក៏ប៉ុន្តែទីបំផុតនាងក៏ត្រូវបានទទួលមរណភាពនៅយុបថ្ងៃទី5ខែកក្កដាឆ្នាំ2023កន្លងទៅនេះបាទបងស្រីរបស់នាងកូគូលីក៏បាននិយាយថាប្អូនស្រីលីនាងបានពន់បងធ្វើអត្តឃាតនៅក្នុងផ្ទះ ការពីចុងសព្ទាហើយនាងក៏ត្រូវបានបញ្ជូនទៅកាន់មន្តីពេតព្រี่ยมព្រៀមពលនាងបានសន្លប់បន្ទាប់ពីនាងបាទបានទទួលមរណភាពនៅថ្ងៃពុទ្ធគូអស់សោកស្ដាយនេះបាទកូកូលីដែលកើតនៅក្នុងទីក្រុងហុងកុងក្រោយមកក៏បានផ្លាស់ប្ដូរទៅរស់នៅសហរដ្ឋអាមេរិកហើយក៏ជាកន្លែងដែលនាងបាទចាប់អាជីពជុកជីជាអ្នកចម្រៀងក្នុងសតវត្សឆ្នាំ1990និងឆ្នាំ2000 ដែលនាងត្រូវបានគេស្គាល់ដោយសារសំលេងនឹងការសម្ដែងផ្ទាល់របស់នាងនៅក្នុងឆ្នាំ2011នាងលីក៏បានរៀបការជាមួយនឹងលោក Bruce Rickock Switch ដែលជាអ្នកជំនាញជាតិកាណាដាដែលជាអតីតនាយកប្រតិបត្តិក្រុមហ៊ុន Hong Kong Lee and Fong នៅក្នុងនោះផងដែរបងស្រីទាំងពីរនាក់ក៏បានបង្ហោះសារថាពួកគេគឺថាលីក៏ត្រូវបានគេដឹងថាបាទ បានធ្វើឲ្យមានការលឿយហត់ដើម្បីឲ្យបາງពិភពលោកសារជាថ្មីសម្រាប់ចម្រៀងចិននៅលើឆាកតន្ត្រីអន្តរជាតិហើយនាងក៏បានចេញទៅក្រៅប្រទេសដើម្បីបំភ្លឺសម្រាប់បាទជនជាតិចិននៅក្នុងនោះផងដែរពួកគេក៏បានបន្តថាមថាពួកគេពិតជាមិនបានដឹងអំពីគុណនិងមានកិត្តិយសណាស់ដែលមានបងអូនស្រីដល់ឆ្នាំនិងពួកកែបែបនេះ លោកស្រី Nancy Lee និងលោកស្រី Caroly បានថ្លែងអំណរគុណដែលដល់បុគ្គលិកពេទ្យបាទដែលបានស្នើស้มឯកជនបាទសម្រាប់គ្រួសាររបស់ពួកគេផងដែរបាទអញ្ចឹងបន្តពីគាត់មានវ័យ48ឆ្នាំនេះបាទអ្នកនាង Kokoli នេះក៏ត្រូវបានបាត់បង់ជីវិតហើយផងដែរដោយសារតែការធ្វើអត្តឃាតខ្លួនឯងបងប្អូនប្រិយមិត្តបាទគាត់សម្លាប់ខ្លួនហើយអ្នកនាង Kokoli នេះគឺជាដើមកំណត់ ជាចិនហុងកុងបាក់តែគាត់ទៅនៅសហរដ្ឋអាមេរិកគាត់បានប្តីគាត់ជាចិត្តកាណាដាហើយជានយោបាយប្រជាបតរបស់ក្រមហ៊ុនមួយផងដែរមិនតែប៉ុណ្ណោះបាទគាត់ជាអ្នកនីជប៉ុនចម្រៀងផងដែរហើយចុងក្រោយនេះគឺគាត់បានទៅបំភ្លឺតតទៅជាមួយនឹងចម្រៀងជាវាសាចិននៅអន្តរជាតិដើម្បីជាកតញ្ញូគាត់ដូចជាគេឈ្មោះនិងគុណធម៌សម្រាប់ប្រទេសមួយនេះដែលជាប្រទេសកំណើតរបស់ខ្លួន តែមកដល់ពេលនេះជាការសោកស្ដាយរបស់ក្រុមគ្រួសារបាទតាមការលើកឡើងរបស់បងស្រីទាំងពីររបស់នាងថានាងក៏បានបាត់បង់ជីវិតបញ្ចប់ជីវិតដោយសារតែជំងឺធ្លាក់ទឹកចិត្តបាទ